កគ្រប់គ្រងតាមចំអន់គីមព្រមរៀបការតែមិនហ៊ានយកកូនបែរមកធ្វើរឿងនេះផ្អើលគេគ្រប់គ្នាកាលពីពេលថ្មីៗនេះទើបតែទទួលដំណឹងល្អខ្លះៗអំពីគូស្នេហ៍ម៉ាក់និងគីមបន្ទាប់ពីតួឯកស្រីគីមបឺលីត្រូវបានតួឯកប្រុសលុតជង្គង់សម្រាប់ការយ៉ាងរ៉ូមែនទិកនៅឯប្រទេសស្វីសបើតាមការបង្ហាប់ឲ្យដឹងគម្រោងរៀបចំពិធីអាពាហ៍ពិពាហ៍របស់គូស្នេហ៍ផ្អែមល្ហែមមួយគូនេះគឺប្រហែលជារៀបចំឡើងនៅឆ្នាំក្រោយយ៉ាងណាមិញប៉ុន្មានថ្ងៃមុននេះដែរតារាស្រីគីមបឺលីក៏បានសារភាពលះលះថាមិនបានគិតអំពីរឿងយកកូននោះទេព្រោះខ្លាចថាម៉ាក់នឹងស្រឡាញ់កូនជាងនាងខ្លាចគេដកខ្លួនចេញរហូតមកដល់ថ្ងៃទី7ខែឧសភាឆ្នាំ2022តារាស្រីរូបនេះបានបង្ហោះរូបភាពដ៏គួរឲ្យគ្រប់គ្នាភ្ញាក់អើលយ៉ាងខ្លាំងគឺជារូបភាពក្មេងស្រីដែលនាងបានកែកុនរូបហើយដាក់ថា Baby Kimberly ភ្លាមនោះគ្រាន់តែបានឃើញក្នុងចំណោមមិត្តរួមអាជីពរបស់នាងនិងអ្នកគាំទ្រម្នាក់ម្នាក់បានចូលមកបញ្ចេញមតិហោហែថែមទាំងនិយាយលិបខាយថាបើម៉ាក់និងគីមមានកូនប្រកាសជាគូឲ្យស្រឡាញ់បែបនេះអីចឹង